សារលិខិតថ្វាយព្រះពរសូមក្រាបបង្គំទូលថ្វាយសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងឱកាសអបអរសាទរខួបទី156ទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហម8ឧសភាឆ្នាំ2019នេះតាំងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានទាំងអស់នឹងទូលព្រះបង្គំជាខ្ញុំព្រមទាំងភរិយាខ្ញុំខ្ញុំសូមព្រះបរមរាជានុញ្ញាតលំអោនកាយសម្ដែងនៅអំណរសាទរនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3និងវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមជួយតាមបីបាច់ថែរក្សាសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គទ្រង់មានព្រះកាយពលមាំមួនព្រះបញ្ញាញាណវៀងវៃព្រះរាជសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរដើម្បីគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់ត្រជុំដល់ប្រជានុរាស្ត្រខ្មែរទូទាំងប្រទេសជានិច្ចនិរន្តររៀងទៅឆ្លៀតក្នុងឱកាសដ៏វិសេសវិសាលនេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះគុណូបការៈរបស់ព្រះអង្គក្នុងព្រះរាជសកម្មភាពជាព្រះប្រធានកិត្តិយសនៃកាកបាទក្រហមកម្ពុជាដ៏ឧត្តុង្គឧត្តមថ្លៃថ្លាដែលព្រះអង្គតែងមានទឹកព្រះទ័យប្រកបដោយព្រំវិហារធម៌លះបង់ព្រះកាយពលនិងព្រះបញ្ញាញាណព្រមទាំងព្រះរាជទ្រព្យផ្ទាល់របស់ព្រះអង្គដើម្បីជួយដល់ពុទ្ធហេតជាតិមាតុភូមិពិសេសក្នុងវិស័យមនុស្សធម៌សង្គមកិច្ចសុខុមាលភាពនិងសេចក្តីសុខសេមសានជូនប្រជារាស្ត្រខ្មែរទូទាំងប្រទេសជាថ្មីម្ដងទៀតទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតឆត្រព្រមទាំងគុណបុណ្យព្រះបារមីនៃដួងវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គសូមមេត្តាជួយអភិបាលក្រុងរក្សានិងប្រោះព្រំសពសាធុការពរបវរសួស្តីវិបុលសុខបវរមហាប្រសើរថ្វាយចំពោះសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រមទាំងព្រះញាតិវង្សានុវង្សសូមប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសេចក្តីគួពំគួសូមទ្រង់ព្រះមេត្តាប្រោះសូមក្រាបបង្គំទូលថ្វាយនៅថ្ងៃសុក្រ14រោចខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2562រាជធានីភ្នំពេញថ្ងៃទី3ខែឧសភាឆ្នាំ2019រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានិងត្រាខៀវកញ្ញរិទ្ធ